សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗមានករណីវិជ្ជមានវីរុសកូវីដ-19ថ្មីចំនួន4នាក់ពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍ 28 វិជ្ជការនៅថ្ងៃទី4ខែធ្នូឆ្នាំ2020នេះមានករណីវិជ្ជមានវីរុសកូវីដ-19ថ្មីចំនួន4នាក់ ពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍ 28វិជ្ជការនិងមិនមានអ្នកជាសះស្បើយឡើយក្នុងនោះដែរ4នាក់ដែលមានផ្ទុកកូវីដ-19រកឃើញថ្ងៃនេះរួមមានទី1បុគ្គលិកហាងឌីមកុំព្យូទ័រទី2ស្ត្រីម្នាក់នៅបុរីលឹមឈៀងហាក់ច្បារអំពើទី3កុមារាអាយុ3ឆ្នាំទី4បុគ្គលិកហាងផេត្រូផ្លូវព្រះសីហនុ កត្រឹមព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020នេះអ្នកឆ្លងសរុប333នាក់អ្នកឆ្លងក្នុងសហគមន៍ 23នាក់អ្នកជាសះស្បើយ403នាក់ចាអាប់ដេតទៀតហើយកត្រឹមព្រឹកថ្ងៃទី4ខែធ្នូ2020នេះបានរកឃើញអ្នកឆ្លងកូវីដ-19គឺចំនួន4នាក់បន្ថែមទៀតដែលនេះគឺជាការឆ្លងក្នុងព្រឹត្តិការណ៍ 28 វិជ្ជការកន្លងទៅនេះ ក្នុងនោះផងដែរព្រឹត្តិការណ៍ 28វិជ្ជការក៏ត្រឹមថ្ងៃទី28វិជ្ជការមកទល់នឹងថ្ងៃទី4ខែធ្នូនេះមានអ្នកឆ្លងសរុបគឺចំនួន22នាក់ហើយដោយក្នុងនោះអ្នកឆ្លងសរុបទូទាំងប្រទេសគឺកើនឡើងដល់334នាក់ហើយអ្នកជាសះស្បើយគឺមានចំនួនដល់ទៅ304នាក់ហើយសង្ឃឹមថាចាប់ពីពេលនេះតទៅនឹងមិនមានអ្នកឆ្លងទៀតផងចុះ ទាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុចសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា